បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីស្រឡាញ់រាប់អានបាទនៅក្នុងវីដេអូនេះលោកគ្រូសូមលើកយកមេរៀនគណិតវិទ្យាថ្នាក់ទី6បាទមកធ្វើការបង្ហាញក៏ដូចជាអឺដោះស្រាយលំហាត់ជូនបងប្អូនផងដែរបាទនៅក្នុងវីដេអូមុនបងប្អូនបានរៀនរួចមកហើយបាទនៅមេរៀនទី1ចំណុចទី1បាទមេរៀនទី1ចំណុចទី1តកតងទៅនឹងមេរៀនទី1នេះមានចំណងជើងថាចំនួនហើយចំណុចទី1អំណាចនិងសំណេរចំនួនបាទនៅក្នុងមេរៀននេះលោកគ្រូបានបញ្ជាក់រួចហើយតកតងទៅនឹងការអានចំនួននៅក្នុងការអានចំនួនគឺយើងអានបានពីរយ៉ាងទី1គឺយើងអានតាមខ្ទង់បាទដែលមាន7ខ្ទង់គឺមានចាប់ពីខ្ទង់រេរហូតដល់ខ្ទង់លានបាទដោយឡែកយើងអានតាមថ្នាក់យើងមាន3ថ្នាក់ទេគឺថ្នាក់ឯកតាថ្នាក់ពាន់និងថ្នាក់លានបាទនៅក្នុងមេរៀននេះលោកគ្រូក៏បានដោះស្រាយលំហាត់ជូនបងប្អូនផងដែរដោយឡែកនៅក្នុងថ្ងៃនេះលោកគ្រូសូមលើកយកមេរៀនបន្តទៀតបាទតកតងទៅនឹងខ្ទង់និងតម្លៃលេខតាមខ្ទង់បាទតើតួលេខតាមខ្ទង់នីមួយៗនៃចំនួន3លាន 24103នេះមានតម្លៃដូចម្ដេចបាទនេះគឺខ្លឹមសារមេរៀននៅក្នុងសភៅពុម្ពបាទអញ្ចឹងបើយើងនិយាយអំពីតម្លៃលេខតាមខ្ទង់យើងដឹងហើយថាបើយើងអានតាមខ្ទង់វាមានតែ7ខ្ទង់ទេចាប់ពីរាយរហូតដល់ខ្ទង់លានបាទអញ្ចឹងតាមរយៈឧទាហរណ៍នេះបាទលេខ3ស្ថិតនៅក្នុងខ្ទង់ណាលេខ3គេដាក់ថាលេខ3ស្ថិតនៅក្នុងខ្ទង់រាយដែលមានតម្លៃស្មើនឹង3គុណនឹង1ស្មើ3អញ្ចឹងខ្ទង់រាយយើងតាំងដោយលេខ1នេះគឺ1បន្ទះស្មើនឹង1ខ្ទង់រាយណាបាទនៅក្នុងខ្ទង់10បើយើងតាំងដោយបន្ទះ1បន្ទះស្មើនឹង10ខ្ទង់100តាំងដោយបន្ទះដែរ1បន្ទះស្មើនឹង100ខ្ទង់ពាន់តាំងដោយបន្ទះ1បន្ទះស្មើនឹង1000ខ្ទង់ម៉ឺន1បន្ទះស្មើនឹង10000ខ្ទង់សែន1បន្ទះស្មើនឹង1សែនខ្ទង់លាន1បន្ទះនេះស្មើនឹង1លានបាទអញ្ចឹងតម្លៃលេខតាមខ្ទង់បើលេខ3ស្ថិតនៅក្នុងខ្ទង់រាយលេខ3នេះអញ្ចឹងវាស្មើបន្ទះ1នឹង3ដងហើយមិនអញ្ចឹងហ៎អញ្ចឹងវាស្មើនឹង3គុណនឹង1មក3លេខ0នេះស្ថិតនៅក្នុងខ្ទង់10មានតម្លៃស្មើ0គុណនឹង10ហេតុអីបាន10បានគុណនឹង10ដោយសារក្នុងខ្ទង់នេះមួយបន្ទះវាស្មើ10ខ្ទង់10ណាគឺតម្លៃវាស្មើ10តម្លៃខ្ទង់បាទតម្លៃខ្ទង់នេះគឺស្មើ10តែម្ដងលេខ1ស្ថិតនៅក្នុងខ្ទង់100មានថាមានតម្លៃស្មើ1គុណនឹង100ស្មើ100លេខ4ស្ថិតនៅក្នុងខ្ទង់ពាន់មានតម្លៃស្មើ4គុណនឹង1000នេះបាទ4គុណនឹង1000វាស្មើនឹង4000លេខ2នៅខ្ទង់ម៉ឺនមានតម្លៃស្មើនឹង2គុណនឹង10000ស្មើនឹង20000លេខ0ស្ថិតនៅក្នុងខ្ទង់សែនមានតម្លៃស្មើ0គុណនឹង1សែនស្មើ0លេខ3នៅខ្ទង់លានមានតម្លៃស្មើ3គុណនឹង1លានវាស្មើនឹង3លានបាទអញ្ចឹងយើងបានតម្រង់បរិយា3លានបូក0សែនបូក20000បូក4000បូក100បូក0បូក3បាទលោកគ្រូចង់បញ្ជាក់ថាតម្លៃលេខតាមខ្ទង់នេះបងប្អូនឃើញទេបាទបងប្អូនឃើញទេបើលេខ3ស្ថិតក្នុងខ្ទង់រាយវាស្មើនឹង3គុណនឹង1មានន័យថាតម្លៃខ្លួនឯងគុណនឹងតម្លៃខ្ទង់មួយនេះគឺតម្លៃនៃខ្ទង់រេនេះលេខ0នេះវាស្ថិតនៅក្នុងខ្ទង់10អញ្ចឹងតម្លៃខ្លួនវាតម្លៃ0គុណនឹងតម្លៃខ្ទង់គឺ10 0លេខ1ស្ថិតនៅក្នុងខ្ទង់100 ចឹងលេខ1ខ្លួនឯងនេះតម្លៃខ្លួនឯងគុណនឹងតម្លៃខ្ទង់គឺ100គឺស្មើ100លេខ4ស្ថិតក្នុងខ្ទង់ពាន់4នេះគឺតម្លៃខ្លួនឯងគុណនឹងតម្លៃខ្ទង់គឺ1000វាស្មើនឹង4000ចឹងតាមរយៈការបញ្ជាក់នេះគឺមានន័យថាតម្លៃខ្លួនឯងគុណនឹងតម្លៃខ្ទង់ហ្នឹងក្នុងការកំណត់តម្លៃលេខតាមខ្ទង់ណាបាទបងប្អូនយល់ទេបាទយល់ទេការបញ្ជាក់លោកគ្រូបាញ់មិញនេះចឹងនៅក្នុងនេះក៏មានលំហាត់ដែរបាទមានលំហាត់2ទី1ចូលបំពេញចន្លោះខាងក្រោមចំនួន80លាន250,346បាទដើម្បីកំណត់តម្លៃខ្ទង់តើយើងអានថា80លាន250,000នេះ346គេសួរថាលេខ8នៅខ្ទង់10លានមានតម្លៃចុចចុចលេខ0នៅខ្ទង់ពាន់មានតម្លៃចុចចុចនេះ0នេះខ្ទង់ពាន់នេះបាទលេខ5នៅខ្ទង់ណានេះ5នេះខ្ទង់ណាហើយមានតម្លៃស្មើប្រមាណ2ចូលសរសេរចំនួនខាងក្រោមជាទម្រង់ពង្រាយកគឺ15លាន721,540ខគឺ281លាន200,183កគឺ308លាន5350បាទអញ្ចឹងគេឲ្យបងប្អូនធ្វើលំហាត់នេះបាទអញ្ចឹងលោកគ្រូនឹងបកស្រាយលំហាត់នេះជូនបាទទី1ចូលបំពេញចន្លោះអញ្ចឹងលោកគ្រូអានបាញ់មិញហើយណាលេខ8នេះគេថាលេខ8ហ្នឹងស្ថិតក្នុងខ្ទង់10លានមានតម្លៃប៉ុន្មានបើលេខ8ស្ថិតក្នុងខ្ទង់10លានមានថាយក8គុណ10លានអញ្ចឹងលោកគ្រូបញ្ជាក់ឲ្យថាដើម្បីរកតម្លៃលេខតាមខ្ទង់តម្លៃលេខនៃខ្ទង់ណាគឺយកតម្លៃលេខខ្លួនឯងគុណនឹងតម្លៃតាមខ្ទង់តម្លៃខ្ទង់អញ្ចឹង8ខ្ទង់10លានគឺយក8គុណ10លានទៅបាទឃើញចម្លើយហើយគឺឃើញ80លានលេខ0នៅខ្ទង់ពាន់មានតម្លៃប៉ុណ្ណា0នេះបើ0នៅខ្ទង់ពាន់គឺយក0គុណនឹង1000មកឃើញ0បាទចាប់5ស្ថិតក្នុងខ្ទង់ណាយើងរាប់មករាយ10 100ពាន់ម៉ឺនអញ្ចឹងលេខ5នោះស្ថិតក្នុងខ្ទង់ម៉ឺនបើលេខ5នេះស្ថិតក្នុងខ្ទង់ម៉ឺនមានតម្លៃប៉ុណ្ណាតម្លៃគឺ5គុណនឹង10000បាទឃើញ5 50000បាទនេះគឺជាចម្លើយលំហាត់ទី1បាទចុះលំហាត់ទី2វិញគេឲ្យបងប្អូនសរសេរជាទម្រង់ពង្រាយបាទអញ្ចឹង15លាន721,540នេះគេសរសេរជាទម្រង់ពង្រាយបែបណាអញ្ចឹងលោកគ្រូសូមជូនបាទនេះគឺ15លានបូកនឹង7សែនបូកនឹង20000បូកនឹង1000បូកនឹង500បូក40បូក0បាទទម្រង់ពង្រាយបាទទី2បាទគឺ281លាន200,183នេះគឺបងប្អូនសរសេរបានបែបនេះបានន័យថា281លានបូក2សែនបូក00000បូក0,000បូក100បូក80បូក3ក៏បាទគឺ308លានបូកនឹង0សែន0,5350បូក0អានេះនេះគឺជាចម្លើយលំហាត់ទី2បាទបាទអញ្ចឹងការបកស្រាយលំហាត់របស់លោកគ្រូនៅពេលនេះបាទសូមបញ្ចប់តែប៉ុណ្ណេះចំពោះបងប្អូនមានចម្ងល់ទាក់ទងនឹងមេរៀនក៏ដូចជាឆ្ងល់នឹងលំហាត់ណាមួយបងប្អូនអាច comment សាកសួរលោកគ្រូបានបាទចំពោះបងប្អូនថ្មីថ្មីបាទសូមជួយ Subscribe Channel លោកគ្រូផងបាទដើម្បីធ្វើការចែករំលែកជូនមិត្តភ័ក្តិយើងដើម្បីឲ្យពួកគាត់ទទួលបាននូវវីដេអូថ្មីៗផងដែរសូមអរគុណសូមគោរពលាបាទ